DP Plus News សូមស្វាគមន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងអរញ្ញវត្ថុនៃប្រទេសកម្ពុជាបានសម្ដែងនៅក្តីសង្ឃឹមថាប្រទេសឥណ្ឌានឹងគត់ផ្គងវាក់សាំងបន្ថែមទៀតមកដល់ប្រទេសកម្ពុជាលោកអូនពំនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងអរញ្ញវត្ថុបានសង្ឃឹមថាឥណ្ឌានឹងបន្តផ្គត់ផ្គង់វ៉ាក់សាំង COVID-19 បន្ថែមទៀតមកដល់កម្ពុជានាពេលខាងមុខដ៏ខ្លីខណៈកម្ពុជាមានតម្រូវការវ៉ាក់សាំងកាន់តែច្រើននៅក្នុងជំនួបពិភាក្សាការងារជាមួយលោកស្រីដុកទ័របច្ចៈបណ្ឌិតឌីយ៉ានីកូប្រាគិតអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជានៅថ្ងៃទី3ខែមិថុនាឆ្នាំ2021តាមរយៈប្រព័ន្ធវីដេអូលោកអនពមរដ្ឋបានកោតសរសើរចំពោះឌីដែលមានសមត្ថភាពផលិតវ៉ាក់សាំង COVID-19 និងនៅតែបន្តរក្សាការសន្យារបស់ខ្លួននៅក្នុងកិច្ចសហការប្រឆាំងជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាជាពិសេសលោកស្រីផ្ទាល់ដែលកន្លងមកបានខិតខំសហការនិងសម្របសម្រួលឲ្យមានការគ្រប់គ្រងវ៉ាក់សាំងអាស្ត្រាសេនីកាឬក៏ COVID Shield ដល់ប្រទេសកម្ពុជាលោកកប៉ាល់យុរដ្ឋមន្ត្រីបានគូបញ្ជាក់ថាកម្ពុជានៅតែមានតម្រូវការវ៉ាក់សាំងបន្ថែមទៀតហើយសង្ឃឹមថាឥណ្ឌានឹងបន្តផ្គត់ផ្គង់វ៉ាក់សាំងបន្ថែមមកដល់កម្ពុជានាពេលអនាគតដ៏ខ្លីខាងមុខនេះក្នុងការគ្រប់គ្រងវិបត្តិ COVID-19 លោកកប៉ាល់យុរដ្ឋមន្ត្រីបានលើកឡើងថាកម្ពុជាអនុវត្តនូវវិធានការរក្សាស្ថិរភាពសង្គមនិងភាពរស់រានមានជីវិតផ្នែកសេដ្ឋកិច្ច Survival Economy របស់ប្រជាជនតាមរយៈកម្មវិធីជំនួយសង្គមជាសាច់ប្រាក់ក្រោយពេលបិទគប់ដើម្បីជួយគាំទ្រប្រជាជនដែលមានកម្រិតជីវភាពទាបនិងជួបប្រឈមនឹងក្រោយការលំបាកក្នុងការអនុវត្តវិធានការបិទគប់លោកបន្តថារាជរដ្ឋាភិបាលកម្ពុជាកំពុងគិតគូរអំពីការដាក់អនុវត្តកម្មវិធីប្រហាក់ប្រហែលគ្នានេះនៅក្នុងអន្តរកាលក្រោយបិទបញ្ចប់ព្រឹត្តិការណ៍20កុម្ភៈដើម្បីជួយដល់ប្រជាជនងាយរងគ្រោះអាចសម្របខ្លួនឡើងវិញបាននៅក្នុងបរិបទនៃប្រក្រតីភាពថ្មីលោកស្រីអាយកេរទូតឥណ្ឌាក៏បានលើកឡើងផងដែរថាទោះបីស្ថិតនៅក្នុងកលៈទេសៈដ៏លំបាកបែបនេះក្តីរដ្ឋាភិបាលឥណ្ឌានៅតែបន្តរក្សាការសន្យារបស់ខ្លួនចំពោះរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចសហការលើការប្រឆាំងនឹងការរីករាលដាលនៃជំងឺ COVID-19 និងខិតខំបន្តពង្រឹងនិងជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យផ្សេងៗទៀតផងដែរ